มณีภิกขุทั้งหลายจ้อพระสุคตโดยมดดมณีภิกขุทั้งหลายพระตถาคตកើតឡើងក្នុងលោកនេះជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គបរិបូរដោយវិជ្ជានិចរណៈព្រះអង្គមានដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកព្រះអង្គប្រសើរដោយសីលាតិគុណរោគបុគ្គលណាមួយស្មើគ្មានព្រះអង្គជាអ្នកទូមាននៅបរោះគួរទូមានបានព្រះអង្គជាសាស្តានៃទេវតានិងមនុស្សទាំងឡាយព្រះអង្គទ្រង់ត្រាស់ដឹងនៅចតុរារិយសច្ចព្រះអង្គលែងវិលមកកាន់ភពថ្មីទៀតមនីរភិក្ខុទាំងឡាយនេះជាព្រះសុគតណាព្រះសុគតក្តីព្រះពុទ្ធឬក៏ថាព្រះសម្មាសម្ពុទ្ធហ្នឹងដែលព្រះអង្គគ្រូបានសាកសួរហ្នឹងថាព្រះពុទ្ធជានរណាហ្នឹងហ្នឹងតើប្រើពាក្យថាជានរណាប៉ុន្តែក្នុងសំណួររបស់ព្រះដមានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីរភិក្ខុទាំងឡាយចុះព្រះសុគតដូចម្តេចនឹងត្រង់ថាសំណួរជានរណាហើយនឹងដូចម្តេចទៅប៉ុណ្ណឹងទេទៀតណាហើយយើងបើអត់បានស្ដាប់ចម្លើយរបស់ព្រះអង្គមកឲ្យឆ្លើយណាព្រះសម្មាសម្ពុទ្ធកាលព្រះអង្គនៅជាកុហកអត់តានបានត្រាស់ជាពុទ្ធកូនរបស់ព្រះបាទសិរីសោទនៈណានឹងហើយនឹងព្រះនាងសិរិមហាមាយាដែលបានកើតនៅក្នុងនគរកបិលផោះចឹងទៅមែនអត់ណានឹងហើយយើងប្រកាសទៅឆ្លើយអញ្ចឹងណាប្រវត្តិរឿងរ៉ាវរបស់ព្រះអង្គអញ្ចឹងទៅនឹងរហូតដល់ពេលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាអញ្ចឹងទៅក៏សំណួរហ្នឹងគឺសួរចុចចំយកព្រះពុទ្ធព្រះអង្គជាព្រះពុទ្ធមិននៅជាព្រះបរមពោធិសត្វទេណាអញ្ចឹងគឺសំណួរចម្លើយហ្នឹងក៏យើងស្ដាប់នៅក្នុងប្រសូតហ្នឹងមនីរភិក្ខុទាំងឡាយចុះព្រះសុគតដូចម្តេចមនីរភិក្ខុទាំងឡាយព្រះតថាគតកើតឡើងក្នុងលោកនេះជាអរហន្តសម្មាសម្ពុទ្ធនឹងគឺចម្លើយព្រះអង្គហ្មងទៅណាចម្លើយដែលព្រះរាមានពភៈឆ្លើយព្រះអង្គសួរឲ្យព្រះអង្គឆ្លើយដោយខ្លួនព្រះអង្គទៀតព្រះអង្គបរិបូរដោយវិជ្ជានិងចរណៈព្រះអង្គមានដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកព្រះអង្គប្រសើរដោយសីលាតិគុណរោគបុគ្គលណាមួយស្មើគ្មានព្រះអង្គជាអ្នកទូមាននៅបរោះគួរទូមានបានព្រះអង្គជាសាស្តានៃទេវតានិងមនុស្សទាំងឡាយព្រះអង្គទ្រង់ត្រាស់ដឹងនៅចតុរារិយសច្ចព្រះអង្គលែងវិលមកកាន់ភពថ្មីទៀតមនីរភិក្ខុទាំងឡាយនេះជាព្រះសុគតមនីរភិក្ខុទាំងឡាយចុះវិន័យព្រះសុគតដូចម្តេចថែមឲ្យចប់សូត្រនឹងម្ដងទៅព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះសុគតហើយនឹងវិន័យព្រះសុគតដូចម្តេចព្រះសុគតនោះទ្រង់សម្ដែងធម៌ពីរោះបាត់ដើមពីរោះបាត់កណ្ដាលពីរោះបាត់ចុងប្រកាសព្រហ្មចរិយៈប្រកបដោយអត្តប្រកបដោយផ្ចេញចេញដល់បរិបូរបរិសុទ្ធទាំងអស់មនីរភិក្ខុទាំងឡាយនេះជាវិន័យព្រះសុគតគឺព្រះសុគតនោះទ្រង់សម្ដែងធម៌ណាពីរោះបាត់ដើមពីរោះបាត់កណ្ដាលពីរោះបាត់ចុងប្រកាសព្រហ្មចរិយៈប្រកបដោយអត្តណាប្រកបដោយផ្ចេញចេញដល់បរិបូរបរិសុទ្ធទាំងអស់ណានឹងគឺវិន័យព្រះសគតយើងឲ្យចាំនៅវិន័យព្រះសគតហ្នឹងមិនមែនជាពាក្យរបស់អ្នកណាទេគឺព្រះសគតនោះឯងទ្រង់សម្ដែងធម៌លម្អបាត់ដើមពីរោះបាត់ដើមពីរោះបាត់កណ្ដាលពីរោះបាត់ជើងពីរោះបាត់ចុងប្រកបណាប្រកាសនៅព្រហ្មចរិយៈប្រកបដោយអត្តប្រកបដោយផ្ចេញចេញបរិបូរបរិសុទ្ធទាំងអស់ណានឹងគឺវិន័យរបស់ព្រះសុគតណាមនីរភិក្ខុទាំងឡាយកាលព្រះសុគតក្តីវិន័យព្រះសុគតក្តីប្រទេសស្ថាននៅក្នុងលោកយ៉ាងនេះណាកាលនោះប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វថ្វាលោកដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយណានេះគឺសោតមួយនៅក្នុង